អភិបាលខេត្តដូចឆ្នាំត្រឹមតែរយៈពេល10ឆ្នាំឯកឧត្តមគួរចម្រើនបានផ្លាស់ប្ដូរតួនាទីនិងការងាររហូតដល់6កន្លែងបាទសូមគោរពជម្រាបសួរបងប្អូនទាំងអស់គ្នាស្វាគមន៍បងប្អូនមកកាន់ Channel ព័ត៌មានសិល្បៈបាទនៅថ្ងៃទី1ខែកក្កដាឆ្នាំ2024ឯកឧត្តមគួរចម្រើនបានចូលកាន់តំណែងជាអភិបាលនៃគណៈអភិបាលខេត្តកណ្ដាលតាមព្រះរាជក្រឹត្យផ្ទេរនឹងតែងតាំងមកតំណែងថ្មីចុះថ្ងៃទី24ខែមិថុនាឆ្នាំ2024បន្ទាប់ពីបញ្ចប់ភារកិច្ចជាអភិបាលខេត្តព្រះសីហនុរយៈពេល5ឆ្នាំអាយុដំគួរចម្រើនជាអភិបាលខេត្តពុពេញទៅដោយសមត្ថភាពនិងត្រូវបានប្រជាពលរដ្ឋគោរពស្រឡាញ់ជាខ្លាំងដោយក្នុងកំឡុងពេលដែលអាយុដំទទួលភារកិច្ចជាអភិបាលខេត្តព្រះសីហនុ5ឆ្នាំមកនេះខេត្តមួយនេះបានផ្លាស់ប្ដូរមុខមាត់ថ្មីមានសន្តិភាពមានការអភិវឌ្ឍនិងបន្សល់ស្នាដៃថ្មីថ្មីជាច្រើនដែលទាក់ទាញដល់ភ្ញៀវទេសចរឲ្យចូលទៅកំសាន្តច្រើនណែនណាន់តាន់តាប់តែម្ដងដោយឡែកបើងាកទៅមើលជីវប្រវត្តិការងារខ្លះៗរបស់ឯកឧត្តមគួរចម្រើនវិញក្នុងរយៈពេល10ឆ្នាំឯកឧត្តមបានផ្លាស់ប្ដូរតួនាទីនិងកន្លែងការងារដល់ទៅ6កន្លែងដូចខាងក្រោមនេះនៅខែកក្កដាឆ្នាំ2004ឯកឧត្តមគឺជាអភិបាលខណ្ឌមានជ័យហើយកាន់តំណែងរហូតដល់ថ្ងៃទី16ខែឧសភាឆ្នាំ2014នៅខែឧសភាឆ្នាំ2014ឯកឧត្តមគឺជាអភិបាលខណ្ឌដូនពេញកាន់តំណែងមួយនេះរហូតដល់ថ្ងៃទី6ខែធ្នូឆ្នាំ2016នៅខែធ្នូឆ្នាំ2016ឯកឧត្តមគឺជាអគ្គនាយករងនៃអគ្គនាយកដ្ឋានរដ្ឋបាលក្រសួងមហាផ្ទៃកាន់តំណែងរហូតដល់ថ្ងៃទី16ខែមិថុនាឆ្នាំ2017នៅខែមិថុនាឆ្នាំ2017ឯកឧត្តមគឺជាអភិបាលនៃគណៈអភិបាលខេត្តកំពង់ចាមឯកឧត្តមកាន់តំណែងនេះរហូតដល់ខែមិថុនាឆ្នាំ2019នៅថ្ងៃទី24ខែមិថុនាឆ្នាំ2019ឯកឧត្តមគឺជាអភិបាលនៃគណៈអភិបាលខេត្តព្រះសីហនុរហូតដល់ថ្ងៃទី24ខែមិថុនាឆ្នាំ2024គឺមានព្រះរាជក្រឹត្យតែងតាំងត្រាស់បង្គាប់ឲ្យផ្ទេរនិងតែងតាំងអភិបាលនៃគណៈអភិបាលខេត្តកណ្ដាលនៅថ្ងៃទី1ខែកក្កដាឆ្នាំ2024ឯកឧត្តមចូលកាន់តំណែងជាអភិបាលនៃគណៈអភិបាលខេត្តកណ្ដាលជាផ្លូវការបាននៅពេលដែលឯកឧត្តមគួរចម្រើនបានមកដល់ខេត្តកណ្ដាលឯកឧត្តមបានពោលថាការងារច្រើនកន្លែងថ្មីរហូតហត់បន្តិចមែនតែបាត់ពិសោធន៍ក៏ច្រើនឯកឧត្តមគួរចម្រើនបានមកដល់ខេត្តកណ្ដាលហើយដើម្បីចូលកាន់តំណែងជាអភិបាលខេត្តកណ្ដាលក្រោយត្រូវបានព្រះមហាក្សត្រចេញព្រះរាជក្រឹត្យតែងតាំងកាលពីសប្តាហ៍មុននៅព្រឹកថ្ងៃទី1ខែកក្កដាឆ្នាំ2024ឯកឧត្តមបានបង្ហោះរូបថតមួយសន្លឹកដែលឯកឧត្តមឈរនៅមុខសាលាខេត្តកណ្ដាលនឹងបានសរសេររៀបរាប់យ៉ាងដូចនេះថាអ្នកកណ្ដាលសូមផ្ញើខ្លួននឹងការងារជោគជ័យផងក្នុងរយៈពេល10ឆ្នាំខ្ញុំបានបដូរការងារ6កន្លែងខណ្ឌមានជ័យខណ្ឌដូនពេញអគ្គរដ្ឋបាលខេត្តកំពង់ចាមខេត្តព្រះសីហនុខេត្តកណ្ដាលការងារច្រើនកន្លែងថ្មីរហូតហត់បន្តិចមែនតែបទពិសោធន៍ច្រើនមិត្តភ័ក្តិក៏ច្រើនទំនាក់ទំនងក៏ច្រើនស្គាល់សង្គមនិងមនុស្សក៏ច្រើនរីករាយចំពោះការងារទាំងអស់ដែលបានបន្សល់ស្នាមញញឹមនិងក្តីនឹករលឹកបាទបងប្អូនទាំងអស់គ្នាខាងក្រោមនេះគឺជាប្រវត្តិតស៊ូរបស់ឯកឧត្តមគួរចម្រើនមុននឹងឯកឧត្តមក្លាយជាអភិបាលខេត្តដ៏ល្បីហើយទទួលបានការគោរពស្រឡាញ់ពីប្រជាពលរដ្ឋបាទឯកឧត្តមគួរចម្រើនដែលបច្ចុប្បន្នគឺជាអភិបាលខេត្តកណ្ដាលដែលទើបនឹងចូលកាន់តំណែងថ្មីៗនេះប
បាទឯកឧត្តមគួរចម្រើនបានកើតនៅថ្ងៃទី4ខែវិច្ឆិកាឆ្នាំ1972នៅភូមិតពាល់លើឃុំពងរកក្រោមស្រុកជីក្រែងខេត្តសៀមរាបក្រោយថ្ងៃរំដោះ7មករាឆ្នាំ1979លោកគួរចម្រើនដែលស្ថិតនៅក្នុងវ័យកុមារនៅឡើយបានចូលរៀនថ្នាក់ដំបូងក្រោមផ្ទះមួយនៅក្នុងភូមិត្រាចថ្មីឃុំកំពង់ក្តីស្រុកជីក្រែងខេត្តសៀមរាបចូលដល់ថ្នាក់ទី2គឺឯកឧត្តមបានទៅរៀននៅសាលាគំរូកំពង់ក្តីបន្ទាប់មកបានបន្តការសិក្សារហូតដល់ចប់ចំណេះដឹងទូទៅនៅសាលា10មករាសៀមរាបនៅថ្ងៃទី18ខែមិថុនាឆ្នាំ1989នៅឆ្នាំ1990លោកបានចូលរៀននៅមហាវិទ្យាល័យបច្ចេកទេសកងទ័ពប្រទេសវៀតណាមក្រោយមកនៅថ្ងៃទី28ខែមីនាឆ្នាំ1993លោកបានបន្តទៅសិក្សានៅមហាវិទ្យាល័យនីតិសាស្ត្រនិងវិទ្យាសាស្ត្រសេដ្ឋកិច្ចដែលបញ្ចប់នៅថ្ងៃទី22ខែកក្កដាឆ្នាំ1997ដោយទទួលបានបរិញ្ញាបត្រវិទ្យាសាស្ត្រសេដ្ឋកិច្ចនៅថ្ងៃទី1ខែតុលាឆ្នាំ2004គឺឯកឧត្តមបានចូលសិក្សានៅសាកលវិទ្យាល័យនីតិសាស្ត្រនិងវិទ្យាសាស្ត្រសេដ្ឋកិច្ចទទួលបានបរិញ្ញាបត្រជាន់ខ្ពស់រដ្ឋបាលសាធារណៈនៅថ្ងៃទី1ខែសីហាឆ្នាំ2007ឯកឧត្តមគួរចម្រើនអាចប្រើប្រាស់ភាសាអង់គ្លេសនិងភាសាវៀតណាមបានយ៉ាងល្អក្រៅពីការសិក្សានៅតាមមហាវិទ្យាល័យសាកលវិទ្យាល័យលោកក៏បានទទួលការបណ្ដុះបណ្ដាលនិងវគ្គសិក្សាខ្លីៗកម្រិតវិញ្ញាបនបត្រពីអង្គការចៃការលើការគ្រប់គ្រងរដ្ឋបាលមូលដ្ឋាននៅប្រទេសជប៉ុនឆ្នាំ2000ពីក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់លើផ្នែកច្បាប់ភូមិបាលពីវិទ្យាស្ថានខ្មែរសម្រាប់សហប្រតិបត្តិការនិងសន្តិភាពលើផ្នែកបកបឿនទំនាក់ទំនងអន្តរជាតិពីវិទ្យាស្ថានកម្ពុជាដើម្បីសិទ្ធិមនុស្សលើការងាររដ្ឋបាលសម្រាប់មន្ត្រីខេត្តក្រុងពី University of San Francisco លើច្បាប់បោះឆ្នោតពីវិទ្យាស្ថានកម្ពុជាដើម្បីសិទ្ធិមនុស្សលើផ្នែកអភិបាលកិច្ចល្អនិងទទួលបានវិញ្ញាបនបត្រសាលាក្រុងភ្នំពេញលើការងាររដ្ឋបាលក្រោយពេលបញ្ចប់ការសិក្សាចំណេះដឹងទូទៅហើយឯកឧត្តមគួរចម្រើនបាននិយាយប្រាប់រស្មីកម្ពុជាថាខ្ញុំបានចូលបម្រើការងារជាកងទ័ពនៅយោធាខេត្តសៀមរាបថ្ងៃទី29ខែមិថុនាឆ្នាំ1989មិនមែនថ្ងៃទី15កញ្ញាឆ្នាំ1989នោះទេនៅថ្ងៃទី15ខែកញ្ញាឆ្នាំ1989សរសេរច្រឡំដោយអ្នកធ្វើជំរឿននៅឆ្នាំ2000ហើយមិនបានកែប្រែក៏ប្រើរហូតមកដល់សព្វថ្ងៃពេលធ្វើជាកងទ័ពនៅខេត្តសៀមរាបគឺមានតួនាទីជាប្រធានខនៃការិយាល័យកំណែនយោធាខេត្តនៅថ្ងៃទី15កញ្ញាឆ្នាំ1989ត្រូវបានអង្គភាពបញ្ជូនទៅរៀននៅសាលាវប្បធម៌កងទ័ពស្វាយរលំខេត្តកណ្ដាលនៅថ្ងៃទី4ខែកញ្ញាឆ្នាំ1990ដល់ថ្ងៃទី28ខែមីនាឆ្នាំ1991គឺមានតួនាទីជាប្រធានខនៅសាលាវប្បធម៌កងទ័ពឯកឧត្តមគួរចម្រើនបានប្រាប់ឲ្យដឹងទៀតថាដោយសារតែលោកមានសញ្ញាបត្របញ្ចប់ការសិក្សាចំណេះដឹងទូទៅក្រសួងការពារជាតិបានជ្រើសរើសយករូបលោកឲ្យទៅបន្តការសិក្សានៅមហាវិទ្យាល័យបច្ចេកទេសកងទ័ពប្រទេសវៀតណាមរយៈពេល1ឆ្នាំនៅឆ្នាំ1990និងបន្ទាប់ពីមានកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសរួចមកកងទ័ពដែលបានបញ្ជូនទៅរៀននៅបរទេសទាំងអស់ត្រូវបានក្រសួងការពារជាតិហើយឲ្យត្រឡប់ចូលមកស្រុកវិញនៅឆ្នាំ1991ពេលត្រឡប់ចូលស្រុកវិញលោកគួរចម្រើនបានចូលទៅនៅអង្គភាពលេខ 70DN និងបានស្នាក់នៅបណ្ដោះអាសន្នរយៈពេលខ្លីនៅសាលាយោធារិស័យកែវ
ហើយបានបន្តទៅនៅក្នុងកងពលលេខ7នៅឧដុង្គរហូតដល់ថ្ងៃទី28ខែមីនាឆ្នាំ1993ក្រសួងការពារជាតិបានស្នើទៅក្រសួងអប់រំឲ្យជួយបើកសាលាបណ្ដុះបណ្ដាលដល់នាយទាហានដែលរៀនមិនទាន់ចប់មកពីបរទេសឲ្យបានរៀនបន្តរហូតដល់ចប់ប៉ុន្តែដោយសារប្រទេសកម្ពុជានៅពេលនោះមិនទាន់មានសាលាបច្ចេកទេសរត់ក្រោះកងទ័ពនៅឡើយនោះលោកក៏ត្រូវបានផ្ទេរទៅឲ្យរៀននៅសាលាសេដ្ឋកិច្ចដល់ចប់ហើយក៏ផ្ទេរក្របខណ្ឌចេញពីក្រសួងការពារជាតិទៅក្រសួងមហាផ្ទៃនិងមកបម្រើការងារនៅសាលាក្រុងភ្នំពេញលោកគួរចម្រើនមានភរិយាឈ្មោះថាឧធីតាពៅកើតថ្ងៃទី24ខែមេសាឆ្នាំ1981ហើយមានមុខរបរជាមេធាវីនឹងមានកូនប្រុសចំនួន3នាក់មានឈ្មោះថាគួចចម្រើនរតគួចចម្រើនជាតិនិងគួចចម្រើនភពហើយកូនទាំង3របស់លោកកំពុងតែបន្តការសិក្សាលោកគួចចម្រើនមានឪពុកបង្កើតឈ្មោះថាគួចណាំហេងដែលបានទទួលមរណភាពនៅក្នុងរបបប៉ុលពតមានម្ដាយបង្កើតឈ្មោះសុកឈៀងកើតនៅថ្ងៃទី1ខែមករាឆ្នាំ1944នៅភូមិថ្នោតឃុំកំពង់ចិនស្រុកស្ទួងខេត្តកំពង់ធំបច្ចុប្បន្នរស់នៅរាជធានីភ្នំពេញលោកគួចចម្រើនគឺជាកូនទី4នៃបងប្អូនទាំង5នាក់កាលក្នុងរបបប៉ុលពតលោកគួចចម្រើនស្ថិតក្នុងវ័យកុមារភាពនៅឡើយដោយរស់នៅភូមិតពលើឃុំពងរកក្រោមដែលជាទីកំណើតរបស់លោករហូតដល់ឆ្នាំ1978ទើបគេចាប់ផ្ដើមប្រើឲ្យជួយធ្វើការងារដូចជាកុមារដទៃទៀតដែរនៅពេលសួរថាហេតុអ្វីបានជាអ្នកខ្លះហៅឈ្មោះថា P5លោកគួចចម្រើនបានដំណាលថាកាលបោះឆ្នោតឆ្នាំ1993ពេលរៀបចំធ្វើឡើងដោយអ៊ុនតាក់នៅភ្នំពេញមានចលនាយុវជនជាច្រើនក្រុមបំរើឲ្យគណៈបកនយោបាយផ្សេងៗគ្នាដោយមើលឃើញការទទួលខុសត្រូវខ្ពស់ខាងនយោបាយរបស់សម្ដេចហ៊ុនសែនសហនាយករដ្ឋមន្ត្រីនៅពេលនោះរូបលោកជាមួយនឹងមេដឹកនាំនិស្សិតតាមបណ្ដាគ្រឹះស្ថានឧត្តមសិក្សាបានសម្រេចចូលរួមក្នុងយុវជនគណៈបកប្រជាជនកម្ពុជាដោយរកគ្រប់វិធីដើម្បីបានចូលជួបសម្ដេចសហនាយករដ្ឋមន្ត្រីបន្ទាប់ពីប្រមូលផ្ដុំមេក្រុមនិស្សិតនៅតាមមហាវិទ្យាល័យនិងសាកលវិទ្យាល័យនានាចងក្រងជាក្រុមបានហើយក្នុងគោលបំណងសុំការណែនាំនិងតម្រង់ទិសនិស្សិតពីសម្ដេចលោកបាននិយាយទៀតថាពេលចងក្រងបានជាក្រុមហើយនៅឆ្នាំ1995ដែលកាលនោះសម្ដេចជានាយករដ្ឋមន្ត្រីទី2បានអនុញ្ញាតឲ្យក្រុមនិស្សិតដែលមានគ្នាចំនួន22នាក់ចូលជួបសំណេះសំណាលនៅភូមិគ្រឹះវិមានឯករាជ្យពេលនោះសម្ដេចបានប្រសិទ្ធនាមក្រុមនិស្សិតនោះថាជាក្រុម22សម្ដេចបានប្រគល់ក្រុមនេះឲ្យទៅគណៈបកប្រជាជនកម្ពុជារាជធានីភ្នំពេញដែលមានឯកឧត្តមជាសភារាអភិបាលរងទី1នៃរាជធានីភ្នំពេញជាអ្នកដឹកនាំនិងគ្រប់គ្រងលោកបានបន្ថែមទៀតថានៅគណៈបកប្រជាជនកម្ពុជាក្រុងភ្នំពេញកាលនោះគឺមានច្រើនក្រុមនឹងធ្វើការងារផ្សេងៗគ្នាហើយដើម្បីងាយស្រួលធ្វើទំនាក់ទំនងគ្នាតាមវត្ថុតាក់ទងក្រុម22ក៏បានដាក់រហស្សនាមឲ្យគ្រប់គ្នាដោយអក្សរ P គឺចាប់ពី P1 ឡើងដោយខ្ញុំមានរហស្សនាមថា P5 ឯកឧត្តមខួងស្រីង P7 រហស្សនាមនេះបានប្រើប្រាស់រហូតដល់សប្តាហ៍ថ្ងៃតែប្រជាពលរដ្ឋទូទៅមិនបានស្គាល់ឈ្មោះនេះទេគឺមានតែមន្ត្រីអាជ្ញាធរមូលដ្ឋាននិងមន្ត្រីកងកម្លាំងប្រដាប់អាវុធតែប៉ុណ្ណោះដែលបានស្គាល់រហស្សនាមនេះច្បាស់ជាងគេ